បងប្អូននេះស្ងោរជើងជ្រូកតឡាចជើងជ្រូកតឡាចបងតឡាចចូលរួចកាហ្វេអស់ទឹកឆ្លាច់ដាំខ្លួនឯងជើងជ្រូកទិញពីផ្សារមកចំហៀងមកប៉ុណ្ណឹងបានរួចកាហ្វេមកបងប្អូនញ៉ាំបាយខ្ញុំហូបតាមទីជនបទប៉ុណ្ណឹងឯងបងប្អូនអើយ